បាទសួស្តីបងប្អូនតោះសម្រាប់បងប្អូនដៃថ្មីដែលមិនទាន់ follow page និង share page របស់ខ្ញុំណាជួយ like ជួយ share ឲ្យម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីជាមួយចំណេះដឹងរបស់ខ្ញុំទាំងអស់គ្នាឥឡូវកុំឲ្យខាតពេលយូរឥឡូវខ្ញុំនឹងបង្រៀនបងប្អូនរបៀបបន្ថែម admin មកគ្រប់គ្រង page របស់យើងបាទសំខាន់មែនទែនចំណុចនេះយើងមិនអាចដាក់ admin មួយបានទេសម្រាប់នៅក្នុង page របស់យើងអញ្ចឹងយើងដាក់2ឬក៏3ទៅដើម្បីការពារ page យើងពេល account មួយណាខូចយើងក៏សល់ admin មួយទៀតដើម្បីបន្ថែមនៅក្នុង page កាន់ page កុំឲ្យបាត់ page របស់យើងដែរអញ្ចឹងកុំឲ្យខាតពេលយូរមកតាមដានវីដេអូរបស់ខ្ញុំទាំងអស់គ្នាអញ្ចឹងយើងចូលនៅក្នុង Facebook របស់យើងមកបងប្អូនបន្ទាប់ចូលក្នុង Facebook យើងទៅ search រក page មួយណាដែលយើងចង់បន្ថែម admin អញ្ចឹងឧទាហរណ៍យើងចូលលេខ3នេះមកបងប្អូនតទៅចុចត្រេ3ហើយយើងចុចអាកន្លែងនេះសញ្ញាព្រួយចុះក្រោមនេះដើម្បីយក page មួយណាដែលយើងចង់បន្ថែម admin អញ្ចឹងបងប្អូនបាទហើយឡើយយើងរើសមក page មកឡើយយើងយក page មួយណាឧទាហរណ៍ថាយក page មួយនេះចុះ Sina Blogger នេះចុះបងប្អូនបាទពេលយើងចុចរួចរាល់ហើយយើងចូលទៅកន្លែងត្រេ3ខាងលើនេះបងប្អូនចូលវាមកបាទបន្ទាប់ពីយើងចូលត្រេ3រួចរាល់ហើយយើងចូលកន្លែងនេះបងប្អូន Professional Dashboard នេះមកបាទបន្ទាប់ពីចូលកន្លែងហ្នឹងរួចរាល់ហើយបងប្អូននេះចូលកន្លែងកែវយិតនេះមកបាទយើងចូលកន្លែងកែវយិតរួចរាល់ហើយអញ្ចឹងបងប្អូនចូលកន្លែងពាក្យថា page recommendation នេះមកបងប្អូនបាទបន្ទាប់ពីចូល page recommendation ហើយយើងអូសឡើងលើបន្តិចមកនេះបងប្អូនយើងយកពាក្យថា manager admin បងប្អូននេះយើងចូលហ្នឹងមកបាទហើយនេះ admin យើងមានតែមួយឥឡូវយើងចូលបន្ថែមមួយទៀតមកចុចពាក្យថា add new បងប្អូនបាទបន្ទាប់ពី add new រួចរាល់ហើយបងប្អូនយកពាក្យថា next មកបន្ទាប់ពីយកពាក្យថា next แล้วបងប្អូនវៃចង់ add ទៅ admin មួយណាឧទាហរណ៍ថាបងប្អូនចង់ add ទៅ admin ហើយខ្ញុំឧទាហរណ៍បងប្អូនមើលចុះខ្ញុំចង់ add ទៅ account មួយនេះបងប្អូនខ្ញុំយក admin នេះអញ្ចឹងណាឥឡូវខ្ញុំចុចវាមកបាទបន្ទាប់ពីចុចរួចរាល់ហើយបងប្អូនចុចបើកកន្លែងនេះផងណាកុំភ្លេចបើកឲ្យសោះបើមិនបើកទេយើងមិនអាចខ្លាចជាដាក់ជា admin ធំបានទេហើយបន្ទាប់មកយើងចុចពាក្យថា give access ហ្នឹងមកបាទហើយបន្ទាប់មកយើងបញ្ចូល password របស់យើងមកបងប្អូនឥឡូវចាំតិចខ្ញុំបញ្ចូល password ខ្ញុំសិនបាទឥឡូវខ្ញុំបញ្ចូល password របស់ខ្ញុំរួចរាល់ហើយខ្ញុំចុចពាក្យថា confirm មកអូអធិស្ឋានបងប្អូនចាំតិចបន្ទាប់ពីយើងបញ្ចូល password រួចរាល់ហើយចុចពាក្យថា confirm បងប្អូនបាទយើង confirm ភាសាទៀតមកនេះវាទៅបងប្អូននេះហើយពេលវាទៅរួចរាល់អញ្ចឹងបងប្អូនយក account មួយណាដែលយើងដាក់ចូលហ្នឹងយើងទៅទទួលវាទៅហើយយើង accept តាមលក្ខខណ្ឌរបស់វាទៅយើងនឹងបាន admin មួយទៀតដើម្បីគ្រប់គ្រង page របស់យើងហើយអញ្ចឹងវីដេអូរបស់ខ្ញុំមានតែប៉ុណ្ណឹងអរគុណ